ដីនេះគឺមានទំហំធំខ្លាំងមែនទែនគឺនៅជាប់ជាមួយនឹងផ្លូវធំក្បាត់ក្រុងមួយតែម្ដងហើយអ្វីដែលកាន់តែពិសេសបងប្អូនអាចបើកជាមួយនឹងអាជីវកម្មទៅតាមតម្រូវការរបស់បងប្អូនបាន ចាពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកដីសម្រាប់បើកអាជីវកម្មហើយជាប់ជាមួយនឹងផ្លូវធំមែនអត់អញ្ចឹងពុកម៉ែបងប្អូនអត់គួរមើលរំលងជាមួយនឹងឱកាសដីមួយកន្លែងនេះទេដោយសារតែជាប់ជាមួយនឹងផ្លូវក្បាត់ក្រុងមួយតែម្ដងហើយជាពិសេសផ្លូវនេះគឺជាផ្លូវចរន្តសេដ្ឋកិច្ចសំខាន់បំផុតនៅក្នុងក្រុងសៀមរាបមើលចុះពុកម៉ែបងប្អូនដីនេះគឺមានទំហំធំខ្លាំងមែនទែនហើយសម្រាប់ទំហំដីគឺមានទំហំ28ម៉ែត្រនិងជម្រៅ50ម៉ែត្រដែលមានទំហំសរុបនៅក្នុងខ្លងរឿងគឺ1192ម៉ែត្រការ៉េសម្រាប់រាងដីដែលស្អាតហើយវែងបែបនេះគឺកម្រមានអ្នកបញ្ចេញលក់ខ្លាំងមែនទែនជាពិសេសគឺនៅជាប់ជាមួយនឹងផ្លូវធំក្បាត់ក្រុងមួយតែម្ដងចាសម្រាប់ទីតាំងដីនេះគឺស័ក្តិសមមែនទែនសម្រាប់បងប្អូនសាងសង់ផ្ទះសាងសង់ជាផ្ទះសំណាក់ហាងអាហារឬក៏សាងសង់ដូចជាការិយាល័យក្រុមហ៊ុនផ្សេងផ្សេងៗហើយអ្វីដែលកាន់តែពិសេសបងប្អូនអាចបើកជាមួយនឹងអាជីវកម្មទៅតាមតម្រូវការរបស់បងប្អូនបានហើយបងប្អូនជិះត្រឹមតែ2គីឡូម៉ែត្រពីផ្លូវជាតិលេខ6 ស្តុបបេនឡានចុងកៅស៊ូចាស់បើសិនជាបងប្អូនចង់ធ្វើដំណើរទៅ Pub Street ក៏បងប្អូនជិះត្រឹមតែ2គីឡូជាងប៉ុណ្ណោះអញ្ចឹងងាយស្រួលសម្រាប់បងប្អូនធ្វើដំណើរមែនទែនជាមួយនឹងផ្លូវធំខ្វាត់ខ្វែងបែបនេះចាសម្រាប់ដីមានទីតាំងល្អជាប់ជាមួយនឹងផ្លូវធំងាយស្រួលក្នុងការបើកអាជីវកម្មបែបនេះអញ្ចឹងបងប្អូនកុំឲ្យឱកាសនេះរំលងទៅសោះបងប្អូនអាចទាក់ទងមកកាន់ក្រុមហ៊ុន OPI Realty ឥឡូវនេះបាន។